ទៀតហើយរងាស់វាដើម្បីវាចូលជាតិបន្ទាប់មកយើងចាប់ផ្ដើមដាក់វាចូលទៅក្នុងពងមាន់ដែលយើងបានចៀននឹងហើយរងាស់វាឲ្យចូលជាតិជាមួយនឹងទៅហូរហើយវាជាការស្រេចខញ៉េស្រួលធ្វើជាងអីហ្នឹង